មករយៈពេលក្នុងខែ6នេះវាចាប់ដើមឈឺសាច់ដុំនេះឈឺសាច់ដុំបាទឈឺសាច់ដុំឈឺហ្នឹងបែបមិនដល់ទៅពូវាឈឺរបៀបវាវាចាក់ហ្មងដូចថាដូចយើងគៀបសរសៃឬមួយក៏ស្លាក់យើងអាចបានផលិតទេប៉ុន្តែយើងហូបផលិតផលហ្នឹងទៅវាស្រាយទីដងទីដងអញ្ចឹងវាមួយរយៈពេលនេះគឺវាមិនសូវវាមិនសូវឈឺក៏នៅអ៊ូលអ៊ូលតិចតិចចុះក្រៅពីស្មាដូចជាកាយដៃឬក៏ជង្គង់ក៏ប្រអប់ជាងនេះលោកពូមានឈឺមានធ្វើតុកអីទេហ្នឹងអត់ទេអត់មានអត់មានទេបាទអត់ឈឺត្រឹមតែប៉ុណ្ណឹងទេតែសាច់ដុំជាងហ្នឹងបាទចុះខាងខាងខាងនេះអត់អត់អីទេអត់ទេតែម្ខាងបាទតែម្ខាងតែការឈឺនេះជាប្រចាំឬក៏វាឈឺម្ដងម្កាលលោកពូឈឺនៅខ្ទប់ខ្ទប់ជាប្រចាំហ្មងមិនមែនជាម្ដងម្កាលទេពេលយើងធ្វើការយើងធ្វើការអញ្ចឹងទៅវាសរសៃយើងដើរទៅវាអត់មានអីទេគ្រាន់តែអ៊ូលអ៊ូលបាទពេលយើងសម្រាកយើងមកគេងគឺប្រចាំដើមឈឺមកឈឺដូចមានស្អីចាក់ក្នុងហ្នឹងបាទអាហ្នឹងយើងគេងអត់សុខបានវាឈឺដែរវាប៉ះពាល់ដល់ដល់អារម្មណ៍សុខភាពយើងដែរបាទបាទអញ្ចឹងនៅពេលដែលលោកពូឈឺបែបហ្នឹងយើងមានទឹកបណិតពេទ្យឬក៏ទៅរកដំណោះស្រាយជាមួយពេទ្យដែរអត់ពីគ្រូអត់ទេអត់បានពីគ្រូទេព្រោះវាថ្មីថ្មីពេកថ្មីថ្មីបាទថ្មីថ្មីហើយមានផលិតផលនេះហូបចាក់មើលទៅវាស្រាយទៅអត់បានទៅពិនិត្យសុខភាពបានន័យថាលពូទៅទៅឈឺហើយផលិតផលគឺអ្នកមីងកំពុងតែទៅហូបបាទកំពុងតែហូបក៏ហូបជាមួយគ្នាដែរហូបជាមួយគ្នាបាទដល់ទៅហូបជាមួយគ្នាបានធូរតែម្ដងបាទបានធូរត្រូវហ្មងអញ្ចឹងនៅពេលដែលលពូពិសាហើយព្រមតើវារយៈពេលប្រហែលថ្ងៃវាចាប់ដើមធូរតែម្ដងអឺខ្ញុំហូបដឹងធូរអស់6គ្រាប់3ថ្ងៃ3ថ្ងៃ3ថ្ងៃ6គ្រាប់ហ្នឹងដឹងថាវាលែងធ្វើទុកយើងបាននៅទៅខាងអ៊ូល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 អញ្ចឹងណាបាទវាមុនមិនទាន់ហូបអាហ្នឹងដូចមានអីចាក់ក្នុងសាច់យើងអញ្ចឹងបាទចាក់ជួនកាលចង់ទ្រាំលែងបានណាវាឈឺហើយវាមិនឈឺពេញមកអាហ្នឹងវាឈឺដូចមានដូចថាសរសៃយើងកប់ឬមួយក៏នេះអញ្ចឹងបាទអ okay, ូខេនៅពេលដែលលពូបានធូរបែបហ្នឹងតើលពូមានអារម្មណ៍បែបមិនបែរថាបងស្រីក៏គាត់ជីហើយដល់ពេលលពូទៅតែឈឺតែយើងញ៉ាំទៅជាតែយើងមានអារម្មណ៍បែបមិនដែរសម្រាប់ក្រុមគ្រួសាររបស់យើងឬក៏លពូផ្ទាល់តែម្ដងចំពោះខ្ញុំរីករាយនឹងសុបាយដែលខ្លួនយើងមានបញ្ហាដាក់ហូបហ្នឹងទៅវាឃើញផលភ្លាមមិនភ្លាមទេ3 4ថ្ងៃយើងអាចទុកចិត្តថាត្រូវបាទព្រោះយើងហូប3ថ្ងៃយើងលែងរៀងលែងសូវឈឺវានៅកណ្ដួលអ៊ូលតិចហើយយើងហូបបន្តទៀតបាទចុះទៅពេលលពូឈឺអញ្ចឹងយើងអាចបានទៅពេទ្យទេប៉ុន្តែយើងមានអារម្មណ៍ថាបញ្ហាជំងឺរបស់យើងជាប្រភេទអីស្លាក់ឬក៏វាឡើងជាតិអាស៊ីតឬក៏វាឈឺសាច់ដុំឬក៏មិនដែរលពូបើនេះបើនេះខ្ញុំថាវាជាកប់សរសៃសាច់ដុំភាកច្រើនជាងកប់សរសៃសាច់ដុំបាទបាទនឹងព្រោះយើងមានពេលខ្លះយើងធ្វើការធ្ងន់នេះចឹងដែរណាលើកចុះលើកឡើងចឹងបាទអញ្ចឹងហើយសម្រាប់ថ្ងៃនេះដែលអញ្ជើញលោកពូមកចែកលែកជូនដល់អតិថិជនរបស់យើងឬក៏សាស្ត្រស័យរបស់យើងផ្សេងៗតើមានការសូកប៉ាន់ពីខាងគ្រូឬក៏ក្រុមហ៊ុនសូកប៉ាន់លោកពូឯដែរអត់អត់មានផងអត់មានបងនេះទេយើងចែកលែកដល់ចែកលែកដោយពេញចិត្តបាទដោយពេញចិត្តព្រោះឯងចែកលែកនេះទៅថាហើយណាមួយក៏សប្បាយចិត្តដែរគ្រូសាស្ត្រខ្ញុំក៏រហូបហើយខ្ញុំក៏ហូបវាដូចត្រូវហ្នឹងត្រូវហើយត្រូវហ្នឹងហើយខ្ញុំគឺតែប្រាំខ្ញុំថាបងប្អូនយើងមានអាការៈឈឺដូចជាខ្ញុំនេះឈឺសាច់ដុំនេះឬមួយក៏សន្លាក់ឯផ្សេងផ្សេងគ្រួសារខ្ញុំគាត់
ឈឺសន្លាក់រយៈពេលចូល15ឆ្នាំហើយគាត់ហូបផលិតផលផ្សេងផ្សេងបានគាត់មកអន់មកអន់អញ្ចឹងណាបាទទៅហូបនេះអស់ថា2 3 7 3ប្រអប់សាច់គាត់លែងហើមហើយគាត់ដើរបានស្រួលហើយហ្នឹងផ្នែកខាងសន្លាក់